ពងទាកបបានពងមិនកបបានចំនួន 2 ក្រាមតំមកបូនដាក់ទីដូទីដូយើងពុំទៅដាក់ច្រើនពេកណាតើណាយើងដាក់ធ្វើម៉េចមកលម្អមកដល់ពេលយើងដាក់ច្រើនពេកអាចធ្វើឲ្យនំរបស់យើងវារៀងរាវ